ណាមុំសែសាជាថ្មីតាអ្នកជឿខ្ញុំទេថាក្រូចឆ្មាមួយផ្លែអាចជួយអ្នកក្នុងការធ្វើឲ្យក្លៀករបស់អ្នកសនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកអ្នកនៅវិធីពីរយ៉ាងក្នុងការប្រើក្រូចឆ្មាដើម្បីបំបត្តិក្លៀកខ្មៅរបស់អ្នកបានយ៉ាងមានប្រសិទ្ធភាពក្រូចឆ្មាមានសារធាតុប្រឆាំងនឹងបាក់តេរីក៏ដូចជាសារធាតុប្រឆាំងមេរោគហេតុដូចនេះវាដើរតួនាទីជាភ្នាក់ងារធ្វើឲ្យស្បែកសធម្មជាតិក្រៅពីធ្វើឲ្យស្បែកភ្លឺរលោងក្រូចឆ្មាក៏ជួយក្នុងការជំរុញកសិកាស្បែកដែលងាប់យូរមកហើយចំពោះរូបមន្តទី1នេះអ្វីដែលអ្នកត្រូវធ្វើគឺរៀងរាល់យប់មុនពេលចូលគេងសូមកាត់ចំណិតក្រូចឆ្មាស្ដាងរួចយកមកត្រដោះនៅលើស្បែកក្លៀកទាំងសងខាងរបស់អ្នកហើយទុកចោលរយៈពេលពេញមួយយប់សូមលាងជម្រះចេញនៅពេលព្រឹកធ្វើវាជាប្រចាំយ៉ាងហោចណាស់7ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ការត្រដោះក្រូចឆ្មានៅលើស្បែកក្លៀករបស់អ្នកមិនត្រឹមតែជួយបំបត្តិក្លៀកខ្មៅប៉ុណ្ណោះទេតែថែមទាំងជួយកម្ចាត់ក្លិនក្លៀកទៀតផងរូបមន្តនេះអ្នកមិនចាំបាច់ចំណាយថវិកាច្រើនលឿនងាយស្រួលនិងមានប្រសិទ្ធភាពមិនមានផលប៉ះពាល់ដល់សុខភាពចំពោះរូបមន្តទី2អ្វីដែលអ្នកត្រូវការគឺពេញប៉ោះទុំបន្ទាប់មកអ្នកត្រូវការក្រូចឆ្មានិងបន្ទាប់មកទៀតអ្នកត្រូវការស្ករសនិងចុងក្រោយអ្នកត្រូវការអំបិលជាដំបូងអ្នកត្រូវកាត់ពេញប៉ោះទុំជា2ចំណែកបន្ទាប់មកឈូសចំណិតពេញប៉ោះទុំដើម្បីយកសាច់រួចហើយបន្ថែមអំបិល1ចុងស្លាបព្រាបន្ទាប់មកទៀតអ្នកត្រូវបន្ថែមស្ករស1ស្លាបព្រាបាយនិងចុងក្រោយអ្នកត្រូវបន្ថែមទឹកក្រូចឆ្មា1ស្លាបព្រាបាយលាយគ្រឿងផ្សំទាំងអស់បញ្ចូលគ្នាឲ្យសព្វល្អហើយយកល្បាយនេះមកលាបនៅលើក្លៀកទាំងសងខាងរបស់អ្នកបន្ទាប់ពីលាបរួចរាល់ហើយសូមយកចំណិតពេញប៉ោះទុំមួយចំណិតទៀតមកត្រដោះនៅលើស្បែកក្លៀកទាំងសងខាងរបស់អ្នករយៈពេលប្រហែល5នាទីបន្ទាប់ពីត្រដោះរួចរាល់ហើយសូមលាងជម្រះចេញប្រើរូបមន្តនេះជារៀងរាល់ថ្ងៃរហូតដល់អ្នកឃើញភាពប្រសើរឡើងការត្រដោះពេញប៉ោះទុំនៅលើស្បែកក្លៀករបស់អ្នកនឹងជួយក្នុងការបំបត្តិនិងជំរុះកោសិកាស្បែកដែលងាប់ចេញផ្ដល់ឲ្យស្បែកក្លៀករបស់អ្នកទន់រលោងនិងសជាងមុនខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត